សួស្តីបងប្អូនទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយខ្ញុំរស្មីហើយថ្ងៃនេះខ្ញុំចង់បង្ហាញអំពីតម្លៃរបស់រថយន្ត Ford គ្រប់ model ទាំងអស់អញ្ចឹងបងប្អូនដឹងហើយអានេះពណ៌ស្លាទុំនេះអានេះ Ford Ranger Raptor ស៊េរីឆ្នាំ2023ហើយប្រភេទ option ម៉ាស៊ីនសាំងម៉ាស៊ីនសាំង023យើងមានតែមរៀងឆ្នូតឆ្នូតជាងណាហើយតម្លៃរបស់វាឥឡូវនៅសល់ត្រឹមតែ71,000តែប៉ុណ្ណោះវាមានទៅតាមជម្រើសពណ៌មួយមួយដែរអញ្ចឹងណាហើយអានេះដែរអានេះគេហៅប្រភេទ pick up តម្លៃ50,000ជាង អានេះ Ford Ranger Wildtrak ស៊េរីឆ្នាំ2025តម្លៃវា53,900ដុល្លារប្រភេទនេះមាន stock ស្រាប់បងប្អូនអាចទិញភ្លាមបានភ្លាមដូចគ្នាដែរហើយចូលមកអានេះមួយទៀតអានេះ Ford Ranger Raptor ដែរប៉ុន្តែបងប្អូនរៀងប្លែកដោយសារអានេះគេហៅថាពណ៌ថ្មីប្រភេទ Common Grey option ម៉ាស៊ីនម៉ាស៊ុត025តម្លៃរបស់វា75,900ដុល្លារប្រភេទនេះវាមានក្នុង stock ដែរបាទមានតែមួយចំនួនទេវាទើបតែចូលមកវាសល់តិចគ្រឿងដែរទេហើយពណ៌សនេះអានេះប្រភេទ SUV 7កៅអីលក្ខណៈគ្រួសារ ម៉ាស៊ីន2.0ប្រភេទនេះដែរគេហៅថា Ford Everest Sport Everest Sport វាមានការលេងបែបរៀងខ្មៅខ្មៅណាកញ្ចក់ខ្មៅប៉ាណាមុខខ្មៅហើយអានេះវា model 2024ទេព្រោះយើងមាននៅក្នុង stock ដែរតម្លៃវាតាមត្រឹមតែ59,900ដុល្លារទេមានក្នុង stock ពណ៌សបាទហើយមកមួយនេះទៀតពណ៌ខ្មៅអានេះ SUV លក្ខណៈគ្រួសារ5កៅអីFord Territory Titanium X ស៊េរីឆ្នាំ2025ពណ៌ខ្មៅ តម្លៃវាឥឡូវក៏កាន់តែពិសេសតម្លៃត្រឹមតែ42,900ដុល្លារបងប្អូនអាចទិញភ្លាមបានភ្លាមអញ្ចឹងទាំងអស់នេះគឺជាប្រភេទឡានដែលមាននៅក្នុង stock ទាំងអស់បងប្អូនអាចទិញភ្លាមបានភ្លាមហើយមួយវិញទៀតបងប្អូនអាចប្រើប្រាស់ជាមួយនឹងសេវាកម្មរំលោះសុទ្ធក៏បានឬមួយក៏បងប្អូនមានប្រាក់ដើមចូលរួមមុនខ្លះក៏បានដែរចង់ដឹងព័ត៌មានលម្អិតទំនាក់ទំនងទូរស័ព្ទផ្នែកខាងលើ។